ជំរាបសួរអស់លោកលោកស្រីអ្នកកញ្ញាជាទីមេត្រីសូមក្រាបនមស្ការថ្វាយបង្គំមេធារាភេរៈគ្រប់ព្រះអង្គថ្ងៃនេះខ្ញុំមានកិត្តិយសបានមកដល់ប្រាសាទបុរាណដែលមានអាយុជិត1000ឆ្នាំដែរបាទគឺប្រាសាទតាពងឈ្មោះតាពងណាអូនថាតាពងបាទតាពងដែលជានៅខាងលិចប្រាសាទជ្រុងទិសនិរតីប្រាសាទកំពុំបាទហើយឈ្មោះប្លែកចម្លែកមែនបាទស្រុកនេះបាទអញ្ចឹងទៅសូមអញ្ជើញទស្សនាវីដេអូឃ្លីបរបស់ខ្ញុំបាទបានថតបាទពីទីខាងអាគ្នេយ៍បាទអូនអូនតមុនអូនអូនតមុនអូចោះពូអឺពូដល់ក្រោមតមុនអូខេបាទអញ្ចឹងទៅសូមអញ្ជើញទស្សនាវីដេអូឃ្លីបបាទអូសំខាន់តែពីទោះបាទបាទនេះបាទប្រាសាទតាពងស្ថិតនៅឃុំខ្នាភូមិខ្នាក្រៅឃុំកន្ទួតស្រុកស្វាយលើខេត្តសំរាបបាទប្រជាជាតិកម្ពុជាជាសាសនាព្រះមហាក្សត្របាទសូមបងប្អូនជនជាតិអញ្ជើញទស្សនានៅប្រាសាទតាពងនេះបាទដែលកសាងអំពីថ្មក្រៀមយ៉ាងខ្ពស់ត្រដែតសូមជួយថែសាប្រាសាទនេះឲ្យបានគង់វង្សតទៀតកុំឲ្យទៅបាក់អីបាទសូមចាប់វីដេអូប៉ុណ្ណេះបាទវីដេអូនេះផ្សាយជូនភ្នាក់ងារខ្ញុំឡាសាវិនហើយនឹងក្រុមគ្រួសារខ្ញុំកូនកូនខ្ញុំទាំងអស់បានទស្សនានៅសបុរាណនេះបាទរីកសូមបាទសូមអរគុណការឧបត្ថម្ភរបស់ប្រព័ន្ធខ្ញុំបាទឡាសវិនបាទធ្វើធ្វើការបច្ចៈសាំងពេញបាយទឹកនំចំណីម្ហូបជាតិឡាក់ឡាក់បាទសូមចាប់វីដេអូនេះទៅប៉ុណ្ណេះបាទនេះគឺជាប្រាសាទតាពងបាទមិនមែនជាការលេងសើចទេបាទគឺឈ្មោះអញ្ចឹងមែនបាទសូមអរគុណនឹងអស់ព្រះគុណ